អានឹងក្នុងកោសិកាហើយចង់តោសន្យាអស់មនុស្សទាំងអស់មើលផែតារីចឹងឥឡូវយកចាប់ពីនឹងទៅបាញ់ទីការបងបងអាមកស្រុកមកនៅស្រុកស្រុកណាគេ